មេដៃលែងលាម្សិលមិញថ្ងៃនេះភ្ជាប់ពាក្យជាមួយអ្នកថ្មីមិញមិញហ្នឹងមានការវែកញែកគឺផ្ទុះខ្លាំងមែនទែននៅលើ Facebook ឥឡូវចាំ admin 5រឿងរ៉ាវដំបូងឡើយគឺថាអញ្ចែខាងប្រុសនិងប្រពន្ធដើមបានភ្ជាប់ពាក្យគ្នានៅថ្ងៃទី19ខែ9ឆ្នាំ2020បើសួរថាពីរអ្នកគាត់ថាតាក់ទងគ្នាចាប់ពីពេលណាមក admin អត់សូវច្បាស់ដែរអញ្ចឹងសូមអត់និយាយទេការភ្ជាប់ពាក្យរបស់គាត់គឺតាមរយៈអនឡាញមានន័យថាខាងស្រីនៅខ្មែរគាត់រៀបចំនៅខ្មែរទៅប៉ុន្តែវីដេអូ call ជាមួយខាងប្រុសដើម្បីធ្វើពិធីភ្ជាប់ពាក្យព្រោះដោយសារតែខាងប្រុសគាត់ធ្វើការនៅកូរ៉េបន្ទាប់មកពួកគាត់ក៏មានកូនមួយហើយខាងស្រីនៅខ្មែរខាងប្រុសធ្វើការនៅកូរ៉េដូចពាក្យចាស់ពោអញ្ចឹងឃ្លាតឆ្ងាយណាយចិនពួកគាត់ទាំងពីរនេះអត់ចុះសម្រងគ្នាទេឬថាខាងស្រីគាត់ប្រច័នខាងប្រុសពេកនិងមានបញ្ហាគ្រួសារផ្សេងៗទៀតបើតាក់ទងជាមួយនឹងរឿងប្រច័នអានឹងយើងយល់ដោយសារខាងស្រីគាត់មានកូននឹងចង់ការកាត់របស់គាត់ក៏ច្រើនហើយសម្រាប់របស់គាត់ក៏បាក់តាមនឹងដែរចង់មិនចង់ភ័យហ្មងភ័យខ្លាចតែប្តីរបស់យើងតាក់ទងអ្នកផ្សេងបន្ទាប់ពីពួកគាត់ទាំងពីរនេះមិនចុះសម្រងគ្នាហើយខាងប្រុសក៏បានចុះមកខ្មែរដើម្បីមកស្បសម្រួលគ្នាអញ្ចឹងទៅហើយពីអ្នកគាត់ក៏នឹងឲ្យសម្រួលគ្នាត្រូវគ្នាអីអញ្ចឹងទៅពួកគាត់ទាំងពីរនេះតាមចាំដូចរៀបការជាមួយគ្នាថ្ងៃទី11ខែ11ឆ្នាំ2023អ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយពួកគាត់ទាំងពីរគឺភ្ជាប់ពាក្យនៅឆ្នាំ2020មិនបានរៀបការនៅឆ្នាំ2023វិញគឺដោយសារតែ COVID នឹងអ្នកគ្នាក្រោយមកពួកគាត់ទាំងពីរក៏មានកូនមួយទៀតកូនរបស់គាត់សរុបមាន2